មកឥឡូវយើងរៀនលេខចែកទៀតហើយលើកនេះអឺលេខចែក4ខ្ទង់ចែកនឹង2ខ្ទង់ប៉ុន្តែបញ្ជាក់ប្រាប់ឲ្យហើយថាលទ្ធផលរបស់វាគឺមានទៅជាចំនួនទសភាគឬគេហៅថាលេខក្បៀសហើយបើម្យ៉ាងទៀតគេហៅថាចែកនៅសល់សំណល់ប៉ុន្តែលើកនេះអឺខ្ញុំនឹងបង្រៀនឲ្យចែកទៅគឺយើងអត់យកសំណល់ទេយើងយកលេខកន្លែងផលចែកនេះជាលេខនឹងក្បៀសគេហៅចែកថែម0ដល់ក្បៀសចឹងតើគេចែកធ្វើម៉េចមកអញ្ចឹងអឺ3090ចែកឲ្យ52 3090ចែក52តើយើងស្មើចម្លើយប្រមាណហើយនេះផលចែកមែនទេបាទអញ្ចឹងដូចតែមុនមុនដដែលគឺដើម្បីចែកលេខបានយើងត្រូវស្គាល់អីជាតំណាងចែកស្អីជាតួចែកអញ្ចឹងលើកនេះតួចែកមាន2ខ្ទង់មែនទេគឺលេខ52ជាតួចែកហើយតំណាងចែកមាន4ខ្ទង់គឺ3090ជាតំណាងចែកអញ្ចឹងយើងមើលតួចែកតើតួចែកមានប៉ុន្មានខ្ទង់2ខ្ទង់មែនទេបើតួចែកមាន2ខ្ទង់ត្រូវកាត់ខ្ទង់ខាងតំណាងចែកអីយ៉ាងតិច2ណាអញ្ចឹងយើងកាត់យ៉ាងតិច2ខ្ទង់សិនមកហើយយើងកាត់កាត់2ខ្ទង់បានប៉ុន្មានយើងមើលមើលកាត់2ខ្ទង់2ខ្ទង់ស្មើនឹងយើងបាំងលេខកតុយចោលយកត្រឹមតែលេខដែលយើងកាត់មកមុខបាទណាអញ្ចឹងពេលដែលយើងកាត់2ខ្ទង់បានត្រឹមតែលេខ30ទេ30ទៅចែក52បានទេអត់បានទេមែនទេអញ្ចឹងពិតមែនថាតួចែក2ខ្ទង់ត្រូវកាត់យ៉ាងតិច2ប៉ុន្តែពេលកាត់2ទៅវាចែកបានអញ្ចឹងបានយើងត្រូវកាត់ដល់ដល់3ទៅព្រោះយើងមើលតាមតួចែកបើតួចែក2ត្រូវកាត់យ៉ាងតិច2មិនមែនប្រកាសថា2នឹងត្រូវទេណាយ៉ាងតិច2អញ្ចឹងបើកាត់យ៉ាងតិច2ទៅវានៅចែកបានកាត់3ទៅណាអញ្ចឹងបាន309 309យើងចែកនឹង52តើបានប្រមាណករណីនេះគឺលេខ3ខ្ទង់ចែកនឹង2ខ្ទង់បើករណីលេខ3ខ្ទង់ចែកនឹង2ខ្ទង់អញ្ចឹងយើងមើលអានេះ2ខ្ទង់មើលអានេះ1ខ្ទង់ណាខាងតំណាងចែកយើងមើល2ខ្ទង់ខាងដើមគឺលេខ30ហើយខាងតួចែកយើងមើល1ខ្ទង់ខាងដើមគឺលេខលេខ5ហ្នឹងឯងបាទអញ្ចឹងយើងត្រូវប៉ានស្មានចម្លើយតើ5គុណប្រមាណទៅស្មើនឹង30នេះណាយើងប៉ានស្មានណាយើងមិនតន់ប្រកាសថាដាក់ទៅត្រូវហ្មងឯងអញ្ចឹងយើងរកចម្លើយមកដាក់តើ5ប្រមាណដងស្មើ30អញ្ចឹងក៏យើងចេះមេលេខណាក៏យើងចេះមេលេខអញ្ចឹងអឺខ្ញុំសរសេរនៅទីនេះគឺមានតែមេ5ព្រោះយើងត្រូវសូត្រជាមួយនឹង5ដើម្បីរកចម្លើយមុនណាអញ្ចឹងយើងខ្ញុំសរសេរឲ្យមកមានមេ5តែយើងត្រូវចេះទាំងអស់អូខ្ញុំសរសេរខុសកន្លែងនេះទៅជា3អឺសំទោសផងនេះមិនមែន3ទេគឺ5ណា5ទាំងអស់ពេលទៅដល់នេះទៅជាលេខ3វិញបាទអញ្ចឹងយើងគិតមើលតើ5គុណប្រមាណទៅស្មើ30នេះយើងគិតមើលមើលមានតែ5 6ដងមែនទេ5 6ដង30អញ្ចឹងយើងដាក់បានប៉ុន្មានដងដាក់បាន6ដងសាកសិនសាកសិនណាបើសិនជាដាក់ទៅយើងដកកើតមានដាក់ត្រូវហើយបើដាក់ទៅដកអត់កើតមានយើងដាក់លេខហ្នឹងវាធំពេកមកអញ្ចឹងយើងសាកសិនពេលដាក់6ហើយមិនមែនគុណទៅតែនឹងលេខ5ទេណាគឺត្រូវគុណទៅលេខ2ដែរបាទណាអញ្ចឹងយើងដាក់5អឺដាក់6ហើយយើងគុណទៅលេខ2ដែរ6 2ដង12 12សរសេរលេខ2ត្រាទុក1នេះសរសេរលេខ2ហ្នឹងគឺសរសេរក្រោមលេខដែលយើងកាត់ខ្ទង់បើយើងកាត់ខ្ទង់ត្រឹមលេខ9សរសេរអាលេខ2ហ្នឹងគឺក្រោមលេខ9ហ្នឹងឯងបាទណាបើកាត់ខ្ទង់ត្រឹមលេខ0សរសេរលេខ2ហ្នឹងក្រោមលេខ0ហ្នឹងប៉ុន្តែលើកនេះយើងកាត់ខ្ទង់ត្រឹមលេខ9អញ្ចឹងអាលេខដែលយើងគុណទៅដំបូងបាន12យើងសេលេខ2នៅកន្លែងនេះហើយមកត្រាមួយលើលេខ5នេះមកត្រាដើម្បីអីចាំបើយើងគុណទៅ2ហើយទីទៀតយើងគុណមកលេខ5ហ្នឹងហើយបូកមកត្រាហ្នឹងទុកមើលឃើញទេអញ្ចឹង6 2ដង12សរសេរ2ត្រាទុក1 6 5ដង30 30បូក1 31ដកកើតទេមើលមើលឥឡូវ309អាខំ312ដូចដកអត់កើតទេមែនទេព្រោះអាខំធំជាងត្រូវចាំថានៅពេលដែលយើងដាក់លេខនេះដាក់ឡើងផលចៃដាក់លេខហើយគុណទៅស្រាប់ដកអត់កើតមានន័យថាយើងដាក់លេខឡើងធំពេកណាអញ្ចឹងមិនយើងរកស្មាហ្នឹងណាបើខ្ញុំថាមិនមែនដាក់ទៅត្រូវហ្មងឯងលេខខ្លះដាក់ទៅយើងអត់អត់ត្រូវឯងអញ្ចឹងបើសិនជាអត់ត្រូវមានន័យឡើងហ្នឹងធំពេកហើយបើដកអត់កើតអញ្ចឹងយើងបន្ថយមកលេខមកណាដាក់លេខលេខណាលេខ6អត់បានអញ្ចឹងបន្ថយមកលេខ5មកអញ្ចឹងហ៎បើ6 30 30ចាប់ប្រគុណទៅឃើញដល់31ព្រោះយើងត្រាពី2មកអញ្ចឹងដល់អត់កើតទេអញ្ចឹងបន្ថយពីលេខ6មកត្រឹមលេខ5មកបន្ថយអញ្ចឹងមកហ៎អញ្ចឹងដូចគ្នានេះដែរ ដាក់លេខ5ហើយមិនមែនគុណតែទៅលេខ5ទេគឺគុណទៅទាំងអស់យក5គុណ2សិនមក5 2ដង10 10សរសេរ0ត្រាទុក1នេះនេះសរសេរ0ក្រោមលេខ9ត្រាទុក1លើលេខ5ហើយយក5គុណ5ម្ដងព្រោះគុណទៅ2ហើយហើយឥឡូវ5 5ដង25 25បូក1 20 26ដកបានទេដកបានទេមែនទេ309មកដក260ដកបានទេអញ្ចឹងយើងដកមក9ដក0មកសល់9 0ដក6បានទេអត់ទេមែនទេអត់ត្រូវខ្ចីតខ្ចីពីលេខ3លេខ3គេខ្ចីទៅមួយបាត់ដល់សល់2លេខ0នេះខ្ចីពីគេមក1មានតម្លៃស្មើ10អញ្ចឹងខ្ចីពីគេមក1បាន10លេខចេះណាលេខដកអញ្ចឹង10ដក6សល់សល់4ចុះ2ដក2 0បន្ទាប់ពីយើងដកហើយយើងត្រូវសង្កេតមើលទៀតបន្ទាប់ពីយើងដាក់លេខថាប៉ុណ្ណេះទៅដាក់លេខ5ទៅដកបានប៉ុន្តែដកហើយតើនៅសល់សំណល់ប្រមាណនៅសល់សំណល់49នេះលេខដែលដកហើយភ្លាមហ្នឹងគឺនៅសល់49 49ហ្នឹងតូចជាង52ហ៎តូចជាងតួចែកហ៎បើតូចជាងតួចែកអញ្ចឹងមានន័យថាយើងដាក់លេខកន្លែងនេះកន្លែងផលចែកត្រឹមត្រូវហើយសមរម្យហើយតើនេះតែបើសិនជាដកទៅច្រាប់ដល់លើស52អាចថានៅ52គាត់ឬក៏លើស52ដល់62 63 55 56អីចឹងទៅវាសំណល់នេះវាធំជាងតួចែកចាំថាឲ្យតែសំណល់នេះធំជាងតួចែកមានន័យថាយើងដាក់លេខកន្លែងនេះខុសហើយគឺដាក់លេខកន្លែងនេះតូចពេកបើដាក់លេខកន្លែងនេះធំពេកដកអត់បានណាហើយបើសិនជាដាក់លេខកន្លែងនេះតូចពេកដកទៅសំណល់នៅធំជាងតួចែកចាំអញ្ចឹងណាប៉ុន្តែបើដាក់ទៅឲ្យដកបានហើយសំណល់ហ្នឹងគឺទៅតូចជាងតួចែកដែរមានតែយើងដាក់លេខហ្នឹងត្រូវហើយអញ្ចឹងយើងមើលបន្ទាប់ពីដកហើយនៅសល់49អញ្ចឹង49ចែក52លេខបានណាអញ្ចឹងត្រូវហើយព្រោះសំណល់វាត្រូវទៅតូចជាងតួចែកអញ្ចឹងណាប៉ុន្តែវានៅលេខ0មួយនេះអត់តាមអានចែកអញ្ចឹងទម្លាក់លេខ0ចុះមកអញ្ចឹងណាទម្លាក់លេខ0ចុះមកហើយយើងចែកទៀតព្រោះអត់តាមអស់ហ្នឹងហើយបងប្អូនត្រូវចាំណាដើម្បីចែកលេខយើងត្រូវតែទម្លាក់មកម្ដងតែមួយខ្ទង់ទេបាទគឺទម្លាក់ម្ដងតែមួយខ្ទង់ទេហើយទម្លាក់មកដល់ត្រូវតែចែកដែរទោះបីចែកមិនបានក៏ដាក់បាន0ដងដែរហ្នឹងត្រូវចាំទៅវាណាមកអញ្ចឹងទម្លាក់លេខ0មកបានប្រហែលអឺ490យកទៅចែកហ្នឹង52អញ្ចឹងលេខនេះ490វាចូលលក្ខណៈថា3ខ្ទង់ទៀតហើយហើយ52 2ខ្ទង់ទៀតហើយអញ្ចឹងបើ3ខ្ទង់ចែកនឹង2ខ្ទង់យើងមើលលេខខាងនេះ2ខ្ទង់ខាងដើមមើលអានេះ1ខ្ទង់ខាងដើមយើងគិតតើ5ប្រមាណដងស្មើ49ប្រាប់ប្រមាណដងបាន49យើងសួរមាន5ប្រមាណ5ប្រមាណដងបាន49មានតែនេះ5 9ដង5 9ដង45អត់មានលើសហ្នឹងទេលេខគុណគេមិនដែលដាក់ម្ដងដាក់ម្ដងលេខ10ចឹងហ្មងទេมันអាចដាក់ម្ដងពីរលេខទេយើងគុណហ្នឹងគឺយើងដាក់ម្ដងតែមួយលេខទេណាអញ្ចឹងអស់ហើយត្រឹម9ហ្នឹងឯងពី0ដល់9ហ្នឹងឯងដល់ពេលដែលយើងចែកលេខបាទអីអញ្ចឹងយើងមើលមើលតើ5ប្រមាណដងបាន49មានទេមានតែ5 9ដង45ហ្នឹងមានទេអញ្ចឹងធំជាងគេត្រឹម45ដាក់អាហ្នឹងទៅបាទ5 9ដងហ្នឹងទៅ5 9ដង45ហ្នឹង45តូចជាង49បន្តិចអញ្ចឹងអាចដាក់បានណាប៉ុន្តែយើងត្រូវគុណទៅមានគុណតែជាមួយនឹងលេខ5ទេត្រូវគុណជាមួយនឹងលេខ2ដែរអញ្ចឹងណាអញ្ចឹងយក9គុណ2សិនមក9 2ដង18 18សរសេរ8ត្រាទុក1នេះត្រាទុកលើលេខ5ហ្នឹង9 5ដង45 45បូក1 40 46 45បូក1 46ស្អាតតិច46មើលមើលដកបានណា9 2ដង18 48ត្រាទុក1 9 5ដង40អ45 45បូក1 46អញ្ចឹង490មកដកជាមួយនឹង468ដកបានណាបានមែនទេឥឡូវធំជាងហ្នឹងអញ្ចឹងយើងដកមក0ដក8អត់កើតខ្ចីពី9 9គេខ្ចី1នៅសល់8 0ឡើងទៅជា10 10ដក8សល់សល់2បាទហើយ8ដក6សល់សល់2ដែរ4ដក4 0ឃើញទេអញ្ចឹងយើងដាក់លេខ9ហ្នឹងត្រូវហ៎មើលមើលដាក់ទៅឃើញថាដកបានហើយសំណល់របស់វានៅសល់តែ22តូចជាងតួចែកហើយតួចែកយើងដល់52នោះអញ្ចឹងបើតូចជាងតួចែកអញ្ចឹងត្រូវហើយនេះហ្នឹងនឹងដាក់ត្រូវហើយណាអញ្ចឹងដូចខ្ញុំបញ្ជាក់ខាងដើមហ្នឹងថាខ្ញុំនឹងចែកឲ្យមើលពីរបៀបថែម0កាត់ក្បៀសឬក៏ហៅថាផ ផលចែកហ្នឹងជាចំនួនទសភាគជាចំនួនដែលមានចុចណាព្រោះបើសិនជាយើងឈប់ចែកត្រឹមហ្នឹងយើងអាចដាក់ចម្លើយថា59សំណល់22អាហ្នឹងណាយើងអាចសរសេរថា59សំណល់22ប៉ុន្តែបើសិនយើងអត់ចង់បានសំណល់អញ្ចឹងយើងចង់បានលេខក្រោយក្បៀសនេះទៀតអញ្ចឹងយើងត្រូវថែម0ព្រោះអស់លេខទម្លាក់អីមែនទេយើងដកមកដល់នៅសល់សំណល់22យកចែក52លេខបានហើយប៉ុន្តែយើងអត់មានលេខទម្លាក់សម្រាប់ចែកបន្តទៀតទេយើងចង់ចែកបន្តទៀតឲ្យដាច់ប៉ុន្តែវាចែកឲ្យដាច់យើងត្រូវថែម0ឲ្យវាថែម0ឲ្យវាគឺត្រូវកាត់ពីកន្លែងផលចែកនេះមួយក្បួនវាត្រូវចាំថាអញ្ចឹងណាថែម0កន្លែងនេះមួយត្រូវតែកាត់ក្បៀសកន្លែងនេះមួយថែមចុចឲ្យផលចែកនេះមួយទៅអាចចែកបន្តទៅទៀតបាទណាអញ្ចឹងពេលដែលយើងថែម0កាត់ក្បៀសយើងមើលបានប៉ុន្មានខ្ទង់វិញ3ខ្ទង់ទៀតហើយ220 220យកទៅចែកជាមួយនឹង52ករណីនេះ3ខ្ទង់ចែក2ខ្ទង់ទៀតហើយបើ3ខ្ទង់ចែក2ខ្ទង់ទៀតយើងមើលអានេះ2ខ្ទង់ខាងដើមមើលអានេះ1ខ្ទង់ខាងដើមដដែលអញ្ចឹងយើងគិតចឹងទៀតតើ5គុណប្រមាណបាន22យើងមើលមេ5មើលតើ5បានដល់បាន22មានទេមានតែ5 4ដងមែនទេ5 4ដង20ដល់ទៅពេល5 5ដង25 25ធំពេកហើយធំពេកដកអត់កើតទេអញ្ចឹងដាក់ដល់5ដឹងដកប្រហែលណាអញ្ចឹងដាក់ត្រូវតែ4មកណាអញ្ចឹងដាក់4សិនណាកូនបាទយើងដាក់4សិនពេលយើងដាក់4ហើយគុណទៅលេខទាំងអស់មិនមែនគុណតែទៅលេខ5ទេណាដូចតែលេខមុនមុនដែរទេយក4គុណ2មក4 2ដង8សរសេរ8មានត្រាទេតិចច្រឡំត្រា4 2ដង8អត់តាមដល់10ទេលេខដែលអត់តាមដល់10អត់ត្រាទេចាប់ពី10ទៅបានយើងត្រាណា4 2ដង8សេ8មកបន្តមកទៀតគុណទៀតណ4ទៅគុណ5មក4 5ដង20 20សេសេលេខ20ហ្នឹងមកព្រោះអស់អីសម្រាប់គុណទៀតហើយដកមក0ដក8បានទេអត់ទេមែនទេអត់ខ្ចីពី2 2គេខ្ចីទៅ1នៅសល់តែ1ទេហើយ0នេះឡើងទៅជា10 10ដក8សល់សល់2 1ដក0នៅសល់សល់1 2ដក2សល់0យើងដាក់លេខនៅនេះត្រូវហ៎មើលមើលដាក់ទៅឃើញថាដកបានហើយសំណល់នៅសល់តែ12ទេតូចជាង52ហ៎បើតូចជាង52ត្រូវហើយបាទណាយើងដឹងថាត្រូវហើយព្រោះដកទៅសំណល់នៅតូចជាងទូចែកអញ្ចឹងយើងត្រូវតែចែកបន្តទៀតគឺថែម0ឲ្យវាទៀតបាទណាប៉ុន្តែថែម0លើកនេះមិនបាច់មកកាត់ក្បៀសជិះទៀតទេព្រោះมันមានលេខកាត់ក្បៀសពីរបីដងទេបាទណាគឺលេខគឺកាត់ក្បៀសតែម្ដងទេអញ្ចឹងថែម0ចាប់យើងដំបងឡើយថែម0ដំបងនេះត្រូវតែកាត់ក្បៀសកន្លែងនេះប៉ុន្តែចាប់ពីកាត់ក្បៀសម្ដងហើយយើងអាចថែម0បានរហូតលែងត្រូវការកាត់ក្បៀសទៀតហើយបាទនេះចឹងបាទអញ្ចឹងយើងថែម0មកយើងជឿចែកទៀតបាន120ណា120ចែកនឹង52យើងមើលទៀតហ៎ករណី3ខ្ទង់ចែក2ខ្ទង់យើងមើលនេះ2ខ្ទង់មើលនេះ1ខ្ទង់តើ5ប្រមាណដងបាន12 5ប្រមាណដងបាន12មានទេមានតែ5 2ដងមែនទេ5 2ដង10បើ5 3ដង15 15លើ12ឯងលើអត់យកយកអាស្មើឬក៏អាទាជាងបន្តិចបាទកុំទៀបជាងឆ្ងាយពេកតែយកទៀបជាងឆ្ងាយពេកដកទៅសំណល់នៅធំជាងជួចែកតែសំណល់នៅធំជាងជួចែកខុសហើយអញ្ចឹងយើងឃើញថា5 2ដង5 2បាន10 10ទៀបជាង12មិនតិចអញ្ចឹងយកអា2ហ្នឹងដាក់2ហ្នឹងហើយដាក់2ឲ្យគុណទៅគ្រប់លេខចឹងដូចមុន2 2ដង4ណា2 5ដង10ហើយដកមកដកមក0ដក4កើតទេអត់ទេអញ្ចឹងខ្ចីពី2 2សល់តែលេខ1 0ឡើងទៅជា10 10ដក4សល់6 1ដក0នៅសល់1 1ដក1សល់0យើងមើលមើលយើងដាក់លេខ2ហើយដល់ពេលដកបានដកបានហើយសំណល់សល់16ឯង16ត្រូវហ៎បាទសំណល់សល់16 16ត្រូវត្រូវហើយព្រោះតូចជាងតូចចែកឃើញទេហើយបើយើងសាកដាក់1មើលសាកដាក់1មកដកទៅសំណល់ហ្នឹងនៅធំជាង52សំណល់ធំជាងទូចែកដឹងខុសហើយបាទណាមានន័យថាយើងដាក់លេខនេះតូចពេកអញ្ចឹងសម្រាប់លេខចែកដែលគេចែកយកក្បៀសគេហៅថាផលចែកជាចំនួនទសភាគហ្នឹងជាទូទៅគឺគេចែកយកខាងក្រោយក្បៀសនេះ3ខ្ទង់ឬក៏2ខ្ទង់ក៏បានដែរ3ខ្ទង់ក៏បាន2ខ្ទង់ក៏បានប៉ុន្តែ ថ្ងៃនេះខ្ញុំបញ្យល់ត្រឹមតែយកក្រោយក្បៀស2ខ្ទង់បានណាដល់តែវាក្តារឃើញខ្លីអត់មានប្រហែលចែកបន្តទៅទៀតណាអញ្ចឹងចែកយកត្រឹមតែខាងក្រោយក្បៀស2ខ្ទង់ហ្នឹងបានណាក៏គេឲ្យត្រូវហើយគេលែងឲ្យខុសប៉ុណ្ណឹងណាហើយសំណល់នេះសល់ប្រហែលសល់ទៅអញ្ចឹងយើងដឹងថាយើងឃើញថា3090ទៅចែកនឹង52បានចម្លើយគឺ59.42ហើយសំណល់សល់16ប៉ុន្តែជាទូទៅនៅពេលដែលយើងចែកលេខហើយយកលេខមានក្បៀសបែបនេះគេឈប់និយាយសំណល់ទេសំណល់ប្រហែលសំណល់គេអត់ដែលបំពេញចូលកន្លែងចម្លើយគេទេឥឡូវគេថានេះជាជាលំហាត់ណាអញ្ចឹងយើងសេចម្លើយម៉េចអ្នកចែកទៅបានប៉ុណ្នេះចែកទៅចែកទៅយើងបានប៉ុណ្ណឹងយើងសេតែប៉ុណ្ណឹងបានណា3090ចែក52បានចម្លើយគឺ59របៀ59.42នេះ59.42មិនចាំបាច់ដាក់ថាសំណល់16ទៀតទេបាទណាព្រោះយើងចែកយកក្បៀសហើយបើយើងចែកយកក្បៀសសរសេរតែប៉ុណ្ណឹងមកគេឲ្យត្រូវហើយមិនបាច់ដាក់ថាសំណល់16ទេបាទណាបាទដូចនៅក្នុងកាខ្ជោអញ្ចឹងគេអត់បង្ហាញថាសំណល់16ទេអត់ទេគឺយើងយកតែខាងក្រោយក្បៀសយ៉ាងតិច2ខ្ទង់អញ្ចឹងមកឬក៏3ខ្ទង់ក៏បានដែរអាហ្នឹងអាស្រ័យលើយើងចង់ណាមិនជាទូទៅគេយកតែ2ខ្ទង់ឬ3ខ្ទង់ឲ្យត្រូវដូចគ្នាណាអញ្ចឹងអឺរបៀបចែកលេខអឺ4ខ្ទង់ជាមួយនឹង2ខ្ទង់ដែលយើងចែកយកផលចែកជាចំនួនទសភាគឬហៅថាចំនួនដែលមានក្បៀសមានចុចហ្នឹងគឺយើងចែកបែបហ្នឹងគឺបន្ទាប់ពីទម្លាក់លេខមកអស់ហើយយើងត្រូវចែកបន្តទៀតគឺយើងថែម0កាត់ក្បៀសចាំមិនអញ្ចឹងថែម01កាត់ក្បៀស1ហើយកាត់ក្បៀសហើយលើក្រោយយើងថែម0បានរហូតដូចអានេះចឹងយើងចង់ចែកយើងថែម0ចែកបានទៀតដែរតើណាប៉ុន្តែយើងមិនអាចថែម0កាត់ក្បៀសទេព្រោះយើងបានក្រោយក្បៀស2ខ្ទង់ហើយគិតថាប៉ុណ្ណឹងបានដែរក៏គេឲ្យត្រូវដែរប៉ុណ្ណឹងណាអញ្ចឹងមានតែប៉ុណ្ណឹងទេក្នុងវីដេអូមួយនេះសង្ឃឹមថាបងប្អូនអាចយល់បានហើយបើមិនយល់ត្រង់ចំណុចណាអាច comment សួរបានណាហើយចាំជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណ។